បាទអរុនសួស្តីបងប្អូនសាសនាសាទាំងអស់បាទសូមស្វាគមន៍មកកាន់ Channel បង្រៀនគណិតវិទ្យានិងវិទ្យាសាស្ត្របាទដែលហៅឈ្មោះថា Mass បាទម៉ោងនេះដែរសូមជូនរូបវិទ្យាថ្នាក់ទី10ចំពុកទី1 Mechanics ហើយមេរៀនទី4សម្ពាធនៃសន្តិន័យ Static ភាគទី2បាទអញ្ចឹងនៅក្នុងភាគទី2នេះលោកគ្រូនឹងបង្រៀនអំពីសម្ពាធអាស្រ័យនិងជំរុញណាបាទមុននឹងចូលមេរៀនថ្ងៃនេះយើងរំលឹកមេរៀនបន្តិចសិនណាបាទអញ្ចឹងការវិភាគមួយយើងនឹងរៀនអំពីសម្ពាធបាទអញ្ចឹងគេថាសម្ពាធគឺជាកម្លាំងសង្កត់ក្នុងមួយខ្នាតផ្ទៃហើយរូបមន្តរបស់សម្ពាធនោះគឺ P ស្មើ F ចាយ A បាទដែល F គឺជាកម្លាំងសង្កត់មានខ្នាតកិតជាញូតន A គឺជាផ្ទៃរងមានខ្នាតកិតជាម៉ែត្រការ៉េហើយ P គឺជាសម្ពាធមានខ្នាតកិតជាប៉ាស្កាល់ឬក៏ញូតនក្នុង1ម៉ែត្រការ៉េបាទអញ្ចឹងបើសិនជាយើងចង់បាន F ស្មើ P គុណ A ហើយចង់បាន A ស្មើ F ចាយឲ្យ P បាទសម្រាប់មេរៀនថ្ងៃនេះគឺចំណុចលេខ2គឺសម្ពាធអាស្រ័យជំរុញបាទបាទសម្ពាធក្នុងអង្គធាតុរាវដែលមានម៉ាស់មេតរ៉ូនិងជំរុញហាគឺ P របស់យើងគឺស្មើរ៉ូសេហាបូក PAT បាទអ្នកហាស់នេះគឺជាជំរុញបាទអញ្ចឹង P របស់យើងគឺស្មើរ៉ូសេហាបូក PAT នេះគឺជារូបមន្តសម្ពាធនៅក្នុងអង្គធាតុរាវណាបាទជាធម្មតាពេលដែលយើងជំមុជទឹកយើងជំមុជទឹកចូលទៅជ្រៅទៅជ្រៅទៅយើងតែងតែចុកដើមទ្រូងបាទអញ្ចឹងកាន់តែជ្រៅគឺកាន់តែចុកដោយសារតែកាន់តែជ្រៅគឺសម្ពាធកាន់តែខ្លាំងបាទអញ្ចឹងសម្ពាធនៅជំរុញណាមួយគឺ P ស្មើរ៉ូសេហាបូកឲ្យ P AT បាទសភៅខ្លះគេដាក់ P 0ក៏បានដែរណាបាទ P AT នេះយើងតាំងឲ្យ P 0ក៏បានដែរបាទដែលរ៉ូរបស់យើងគឺជាម៉ាស់មេតអង្គធាតុរាវមានខ្នាតកិតជាគីឡូក្រាមក្នុង1ម៉ែត្រគីបហាគឺជាជំរុញជំរុញមានខ្នាតកិតជាម៉ែត្រ PAT គេឲ្យឈ្មោះថាសម្ពាធបរិយាកាសមានខ្នាតកិតជាប៉ាស្កាល់ហើយ P គឺជាសម្ពាធរបស់យើងគឺមានខ្នាតកិតជាប៉ាស្កាល់បាទត្រង់នេះយើងចំណាំបន្តិចគឺម៉ាស់មេតទឹកសុទ្ធកាលណាគេនិយាយពីទឹកសុទ្ធគឺរ៉ូស្មើ1000គីឡូក្រាមក្នុង1ម៉ែត្រគីបបាទម៉ែត្រគីបមិនម៉ែត្រការ៉េទេអធិស្ស្រ័យបាទអានេះម៉ែត្រគីបបាទអញ្ចឹងរ៉ូរបស់យើងគឺស្មើ1000គីឡូក្រាមក្នុង1ម៉ែត្រគីបឬក៏រ៉ូរបស់យើងបើយើងទៅសេជាស្វ័យគុណគឺត្រូវនឹង10សេគុណ8គីឡូក្រាមក្នុង1ម៉ែត្រគីបអានឹងចំពោះទឹកសុទ្ធណាបាទចំពោះសម្ពាធបរិយាកាសគេអាចដាក់តាំងដោយ PAT ក៏បានឬក៏ P0 ក៏បានដែរគឺស្មើ105ប៉ាស្កាល់ឬក៏ស្មើ10សេគុណ5ប៉ាស្កាល់បាទនេះគេទៅសេជាស្វ័យគុណណាហើយនេះគេទៅសេធម្មតាបាទតោះឥឡូវយើងមើលលំហលេខ1គណនាសម្ពាធក្នុងទឹកសុទ្ធនៅជម្រៅ10ម៉ែត្របាទអញ្ចឹង10ម៉ែត្រនេះគឺជាហាសអញ្ចឹងយើងដឹងថាទឹកសុទ្ធគឺរ៉ូស្មើ1000ហើយ Z យើងយកស្មើ10ឥឡូវគេប្រាប់ជម្រៅអញ្ចឹងកាលណាគេប្រាប់ជម្រៅយើងចង់រកសម្ពាធនៅជម្រៅ10ម៉ែត្រហ្នឹងគឺយើងអាចរកតាមរូបមន្ត P ស្មើរ៉ូ Z ហាសបូក P AT នេះបាទបន្ទាប់មកយើងរកលេខដើម្បីជួសជុលរ៉ូគឺជាម៉ាស់មេតរបស់ទឹកសុទ្ធមានតម្លៃស្មើ1000គីឡូក្រាមក្នុង1ម៉ែត្រគីប P AT គឺជាសម្ពាធបរិយាកាសគឺ10សេគុណ5ប៉ាស្កាល់ហើយហាសរបស់យើងគឺជាជម្រៅគឺ10ម៉ែត្រអញ្ចឹងនាំឲ្យ P របស់យើងគឺស្មើរ៉ូយើង
ជួសដល់10សេគុន3គុណជាមួយនឹងសេសេហ្នឹងគឺ10គុណជាមួយហេហេរបស់យើងគឺ10បូកជាមួយនឹង PAT PAT គឺ10សេគុន5ប៉ាស្កាល។បាទឥឡូវនេះ10សេគុន3គុណជាមួយនឹង10គុណជាមួយ10ទៀតអញ្ចឹងឡើង10សេគុន5អញ្ចឹង10សេគុន5បូកឲ្យ10សេគុន5គឺបាន2ដង10សេគុន5ខ្នាតគិតជាប៉ាស្កាល។បាទអញ្ចឹងដូចនេះសម្ពាធនៅចម្រៅ10ម៉ែត្រគឺពេលរបស់យើងគឺស្មើ2គុណ10សេគុន5ប៉ាស្កាល។បាទនេះគឺជាចម្លើយលំហាត់លេខ1យើងបន្តទៅមើលលំហាត់លេខ2គេសួរថាតើនៅចម្រៅណានៃទឹកសុទ្ធដែលមានសម្ពាធ150គីឡូប៉ាស្កាល។បាទអញ្ចឹងគេសួររកចម្រៅមានន័យថាសួររហ័សហើយអានេះគេប្រាប់ពេ។បាទអញ្ចឹងសួររហ័សប្រាប់ពេ។តោះគណនាចម្រៅអញ្ចឹងដើម្បីគណនាចម្រៅគឺយើងអាចគណនារកហាស់តាមរយៈរូបមន្ត P ស្មើរ៉ូសេហាស់បូក P AT បន្តមកយើងទាញរកហាស់ដើម្បីទាញរកហាស់យើងបោះ P AT មុន P AT បូកបោះចេញដកហើយរ៉ូសេគុណបោះចេញចែកអញ្ចឹងយើងបានហាស់របស់យើងគឺស្មើ P ដក P AT ចែករ៉ូសេបន្តមកយើងរកលេខជួសជុលណារ៉ូគឺ1000ឬក៏10សេគុន3គីឡូក្រាមក្នុង1ម៉ែត្រគីប P AT ត្រូវនឹង10សេគុន5ប៉ាស្កាល់បាទពេលរបស់យើងត្រូវនឹង150គីឡូប៉ាស្កាល់ណាម៉ាគីឡូគឺស្មើ1000អញ្ចឹង150មបាត់គីឡូចោលគឺ150000ប៉ាស្កាល់ណា1000គឺ03បាទអញ្ចឹងនាំឲ្យយើងបានហាស់ស្មើ1504ដកជាមួយនឹង10សេគុន5នេះពេល PAT គឺ10សេគុន5ឬក៏105គុណឲ្យរ៉ូរ៉ូរបស់យើងគឺ1000ហើយគុណ Z យើងគឺ10បាទអញ្ចឹងយើងដកមកបាទហើយយើងចែកមកបាទចម្លើយចុងក្រោយគឺស្មើ5ខ្នាតគិតជាម៉ែត្របាទអញ្ចឹងដូចនេះចម្រៅរបស់យើងគឺហាក់ស្មើ5ម៉ែត្របាទនេះគឺជាចម្លើយលំហលេខ2បាទយើងបន្តចូលលំហលេខ3បាទអញ្ចឹងសម្រាប់លំហលេខ3គេថានាវាមួយទឹកមួយអាចទប់នឹងសម្ពាធ61000ប៉ាស្កាល់ចូលគណនាចម្រៅដែលនាវាអាចចោះបានក្នុងទឹកសមុទ្របើម៉ាស់មានទឹកសមុទ្រគឺ1026គីឡូក្រាមក្នុង1ម៉ែត្រគីបហើយយើងយកសេស្មើ10បាទអញ្ចឹងលំហាត់នេះគឺរកចម្រៅគឺមានន័យថារកហាស់ទៀតហើយណាបាទគឺរកហាស់អញ្ចឹងកាលណារកហាស់យើងអាចរកតាមរយៈរូបមន្ត P ស្មើរ៉ូសេហាស់បូក P 0បន្តមកយើងទីរកហាស់អញ្ចឹងនាំហាស់ស្មើ P ដក P AT ចែករ៉ូសេបាទរ៉ូពេលនេះគឺជាម៉ាស់មេទឹកសមុទ្ររ៉ូពេលនេះគឺស្មើជាមួយនឹង1026ណាបាទរ៉ូរបស់យើងគឺស្មើ1026ហើយ PAT របស់យើងគឺស្មើជាមួយ10សេគុន5ប៉ាស្កាល់ហើយ P របស់យើងគឺស្មើ6604ប៉ាស្កាល់អញ្ចឹងយើងជួសលេខយកតែម្ដងនាំឲ្យហាស់របស់យើងគឺស្មើ P គឺ6104ដកជាមួយនឹង10សេគុន5ឬក៏105ហើយចែកជាមួយនឹង1024គុណឲ្យ10បាទចម្លើយចុងក្រោយគឺឃើញ50ខ្នាតគិតជាម៉ែត្របាទដូចនេះចម្រៅដែលមានសម្ពាធ61000ប៉ាស្កាល់ហ្នឹងគឺត្រូវនឹងចម្រៅ50ម៉ែត្របាទអញ្ចឹងដូចនេះកប៉ាល់របស់យើងអាចមុជបានចម្រៅ50ម៉ែត្រតែលើសចម្រៅ50ម៉ែត្រហ្នឹងគឺកប៉ាល់ហ្នឹងលែងធន់នឹងសម្ពាធហ្នឹងហើយវាអាចខូចកប៉ាល់បើមុជលើសហ្នឹងណាបាទអញ្ចឹងកប៉ាល់នេះអាចមុជត្រឹមតែចម្រៅ50ម៉ែត្រទេបាទមេរៀនថ្ងៃនេះក៏បញ្ចប់ត្រឹមនេះបាទកុំភ្លេចរងចាំទស្សនាភាពបន្តសម្រាប់ពេលនេះសូមអរគុណណាបាយបាយ